ចក្រមត្រៀមប្រងប្រៀបប្រកួតប្រដាក់គុនខ្មែរគុតិ5ដែលជួបមិត្តភាពអន្តរជាតិរវាងកម្ពុជាហ្វីលីពីនទឹកទី1 Round 1គូមិត្តភាពអន្តរជាតិគូទី5ជួបចុងក្រោយប្រភេទមុន 63.5 គីឡូក្រាមចូលមកចាប់អោបគ្នាយកតែម្ដងមកគោលក្រហមចាំពលៀបអីយ៉ារុញរុញទៅតប់ក្នុងសងវៀនរីណូកាស៊ីបពីហ្វីលីពីនចាំពលៀបកំពុងមើលអូក្តាប់ដៃឆ្វេងមួយពីកាស៊ីបជគុំឆ្វេងខាងទៀតអោបតោះជើងលោកអញ្ញាកដាលអោបពីលើហើយបបែកចេញប្រកួតជាម្ដងទៀតចាំពលៀបមួយមួយគាត់ជួស្ដាប់គុនមួយចាប់ជាប់រុញពីរីណូកាស៊ីបអាយ៉ាស្អាតបោះគេទៅចូលបោះជគងស្ដាប់មួយចាប់ជើងអ៊ីសរីណូកាស៊ីបនេះដៃស្អាតល្អមែនទេចានបុនលៀបសម្លឹងចាប់ដើមមកទឹកទី1ទាត់គោះគោះមួយពីចានបុនលៀបបាទទាត់ជើងក្រោមមួយពីរីណូកាស៊ីបហ៊ុនហ៊ុនចានបុនលៀបចលោចូលទៅក្តាប់ដៃអីយ៉ាខោវៃដល់ម្ដងទាត់ជើងឆ្វេងអីយ៉ាយ៉ាយ៉ាចូលទៅថែមទៀតរុញចេញប្រកួតជាមតទៀតចលោទាត់ក្តាប់ដៃឆ្វេងមិនចំគោលដៃទេអញ្ញាក្តាប់ដោយលោកទុយវណ្ណរាសម្លឹងមើលទាត់ជើងឆ្វេងខ្លួនខ្លួនមួយរីណូកាស៊ីបរុញទៀតហើយរុញបោះជង្គង់ស្ដាំពីចាត់មកលៀបជង្គង់ស្ដាំមួយទៀតកែងបោះស្ដាំមួយទៀតអាយ៉ាកែងបោះក្រោយមួយទាត់ជើងស្ដាំខ្ពស់ពួរមិនចំគោលដៃចានបុនលៀបទាត់ជើងស្ដាំកែងថែមចាប់អាយ៉ាយ៉ាងម៉េចចេះបច្ចេកទេសរីកអបី1 2 3 4 5 5 6 6 7 7 8 8 បន្តកប្រកួតទី1រាប់ម្ដងហើយទាត់ជើងស្ដាំដូរជើងឆ្វេងក្តាប់ដៃទាត់ជើងស្ដាំមួយសងឆ្វេងទៅវិញព្រីណូកាស៊ីបបកកែងមួយអីយ៉ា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 អីយ៉ាអស់ចំហទៅចានបុនលៀបចូលទៅទៀតក្តាប់ដៃជង្គង់ឆ្វេងមួយព្រីណូកាស៊ីបបកខ្លួននេះអាក្បាច់នេះលេង3ដងបោះជង្គង់ហោះមួយកែងរស់ជង្គង់បោះជង្គង់មួយរុញចាន់មូលៀបបោះជង្គង់ពេញពេញស្ដាំមកវិញក្តាប់ដៃស្ដាំម្លេះចេញពីរីណូចូលដេញដេញតាមដេញតាមជង្គង់ស្ដាំមួយជង្គង់ស្ដាំបង្កសរ1 2 3 3បង្កសរ4 4 5 6 7 8 9 10រាប់ដល់10ចាប់ទឹកល្មមរីណូកាស៊ីបពីហ្វីលីពីននៅជុកឆ្អល់ឡើយទេបាទបាទទស្សនិកជនគូពិសេសទី5គូចុងក្រោយសម្រាប់កម្មវិធីឥឡូវនេះมันបាន3ទឹកពេញលេងទេរីណូកាស៊ីបពីហ្វីលីពីននេះមិនទាន់បានងើបរួចផងទេបាទលវលដោយទាំងលោកគ្រូពេទ្យទាំង2ទាំង3ទៅទៀតបាទបាទសង្គមគុណគុណ
បាទគូមិត្តភាពអន្តរជាតិបាទថ្ងៃនេះបាទបាទស៊ីតជាគង់ទេបាទបាទទាំងស្មីគុណខ្មែរបាទទាំងច័ន្ទប៊ុនលៀបាទតនេះបាទមួយជើងមកបាទយកដៃបាទរងឡើងប៉ើងតែម្ដងបាទមកត្រឡប់ពីជុំបាទត្រង់នេះបាទជួយយាមកែកចាក់គង់ធ្វើថែមជាគង់ស្ដាំមួយទៀតបាទច័ន្ទប៊ុនលៀបអត់មានគិតយូរតាមចាប់កកបាទជង្គង់នេះបាទចូលចាំជានីតែម្ដងមួយជើងនេះឡើងគេហៅថាអែនតែម្ដងមកជួយត្រឹបបាទសកាត់ថែមមួយទៀតហើយលោកកញ្ញាកដាទៅសកាត់ថែមពីលើមួយទៀតបាទងើបដៃរួចបដោយបាទបាទបាទប្រិមត្តសុខជួយទីមត្រីបាទអញ្ចឹងបងប្អូនឃើញហើយបាទសម្រាប់លទ្ធផលបាទជាបន្តជូនខាងគណៈកម្មការប្រកាសជាផ្លូវការតែម្ដងបាទចាសសូមអរគុណកីឡាករបងកុលក្រហមចាំប៊ុនលៀប